Beautiful versus handsome. Beautiful handsome pretty beautiful, handsome, pretty, gorgeous, beautiful, pretty, beautiful and pretty are usually used about women and girls. Chẳng biết thà beautiful hay nên biết thà pretty cứ như thà mặt đá được bàn kề prapra ông pi sợi hay nên mình sợi ông dồi biết năng ngót mình này thà biết thà beautiful prai thà sạch sạch pretty có prai thà sạch sạch hay biết pi năng được bàn kề prapra cha nị về ông pi menu sợi cha sợi menu sợi bình chấm tông bình vây na ông hay nên mình sợi to nè chẳng on I proud beautiful ក៏បាន pretty ក៏បានបើអូនចង់សរសើរថានារីនឹងស្អាតអីចឹងទៅក្មេងស្រីនឹងស្អាតអីចឹងទៅណាប្រើទៅលើភេទស្រីក៏ប៉ុន្តែអូនអូនមើលចំណាំតិចណាពាក្យថា pretty especially used about young women or girls okay pretty especially used about young women or girls.ពាក្យថា pretty គឺពិសេសត្រូវបានគេប្រើប្រាស់អំពីស្ត្រីវ័យក្មេងឬក៏ក្មេងស្រីអូនយល់ទេចាអញ្ចឹងឲ្យតើប្រភេទស្ត្រីវ័យក្មេងឬក៏ក្មេងស្រីយើងប្រើពាក្យ pretty ទៅសម្រាប់ពាក្យ beautiful គឺយើងប្រើទូទៅទៅអញ្ចឹងណាចាអញ្ចឹងបងប្អូនចាប់តាមឆ្ងល់ទៅដែរថាឲ្យចុះបើពាក្យថា beautiful ហើយនឹងពាក្យថា pretty គេប្រើសំដៅទៅលើស្ត្រីឬក្មេងស្រីហើយចុះមនុស្សប្រុសវិញហ៎ប្រើពាក្យថា beautiful ប្រើតែពាក្យថា pretty អត់បានទេមែនអត់បានទេចាមនុស្សប្រុសគេប្រើពាក្យផ្សេងមនុស្សប្រុសគេប្រើពាក្យថា good looking ឬក៏ពាក្យថា attractive សម្រាប់មនុស្សប្រុសណាអូនយល់ទេចាប៉ុន្តែយើងក៏អាចប្រើវាជាមួយនឹងមនុស្សស្រីបានដែរអូខេវាមានលក្ខណៈទូលំទូលាយវាមិនមែនដូចពាក្យថា beautiful និង pretty ទេ beautiful និង pretty ប្រើសម្រាប់តែភេទស្រីតែប៉ុណ្ណោះបងអូនកុំយកទៅប្រើជាមួយនឹងភេទប្រុសណាអូនណាខុសហើយគេស្ដាប់ទៅគេសើចងាប់អញ្ចឹងប្រើជាមួយមនុស្សប្រុសយើងអាចប្រើពាក្យ good looking ក៏បាន attractive ក៏បានហើយពាក្យថា good looking ហើយនឹងពាក្យ attractive ក៏យើងអាចប្រើជាមួយនឹងស្ត្រីបានដែរ good looking and attractive can be used for both men and women okay ចឹងពាក្យថា good looking ហើយនឹងពាក្យថា attractive អាចត្រូវបានគេប្រើប្រាស់សម្រាប់ទាំងពីរភេទគឺភេទប្រុសហើយនឹងភេទស្រីអូនយល់ទេទាំងអស់គ្នាមួយទៀតចោះពាក្យណាដែលគេប្រើប្រាស់និយាយតែទៅលើបុរសមិនអាចនិយាយទៅលើស្ត្រីបានគឺពាក្យថា handsome ចា handsome នេះគឺប្រើសង្ហាមិនចឹងអី is used most often to describe men handsome is used most often to describe men ពាក្យថា handsome គឺត្រូវបានគេប្រើប្រាស់ញឹកញាប់បំផុតដើម្បីពិពណ៌នាអំពីបុរសតោះនេះបើស្ត្រីអូនប្រាប់ beautiful ឬក៏ pretty បើបុរសអូនប្រាប់ពាក្យ handsome តែបើទាំងពីរភេទអូនប្រាប់ពាក្យ good looking ហើយនិង attractive អូខេមួយចង្ក្រោយ gorgeous gorgeous is an informal word for very attractive gorgeous is an informal word for very attractive ពាក្យថា gorgeous គឺជាពាក្យដែលក្រៅផ្លូវការសម្រាប់តាក់ទាញបំផុតអូនយល់ទេអញ្ចឹងពាក្យដែលក្រៅផ្លូវការនេះ gorgeous gorgeous ប្រែថាស្អាតដូចគ្នាប៉ុន្តែគេប្រើផ្លូវការមានភាសាសាមញ្ញអូនយល់ទេចាភាសាសាមញ្ញចឹងសរុបសេចក្តីមកពាក្យទាំងអស់នេះគឺប្រែថាស្អាតដូចគ្នាអូនយល់ទេស្រស់ស្អាតដូចគ្នាណាក៏ប៉ុន្តែបើយើងចង់សរសើរទៅលើមនុស្សស្រីយើងប្រើពាក្យ beautifulឬក៏ pretty អូខេសម្រាប់មនុស្សស្រីទូទៅយើងប្រើ beautiful តែសម្រាប់ក្មេងស្រីគេទូទៅគេប្រើពាក្យ pretty ឬក៏ស្ត្រីវ័យជំទង់ដែលមានវ័យក្មេងតើអ្នកទាំងអស់គ្នា
សម្រាប់ពាក្យថា good looking ហើយនិង attractive យើងប្រើបានទាំងពីរភេទទាំងបុរសទាំងស្ត្រីសម្រាប់ពាក្យថា handsome គេប្រើតែសម្រាប់បុរសទេណាអូនណាចំណែកពាក្យ gorgeous គឺវាជាប្រភេទពាក្យក្រៅផ្លូវការដែលគេប្រើប្រាស់សម្រាប់តាក់ទាញជាទីបំផុតចាពេលគេ oh you look gorgeous អូអ្នកមើលទៅស្អាតណាស់កញ្ញា you look gorgeous understand ចាអញ្ចឹងសង្ឃឹមថាមេរៀននេះអាចដោះស្រាយចម្ងល់របស់បងប្អូនបានបើសិនជាបងប្អូនមានបញ្ហាអ្វីទាក់ទងជាមួយនឹងមេរៀនរបស់ teacher ទាក់ទងជាមួយនឹងការថតដូចជាមិនសូវច្បាស់ឬក៏យ៉ាងម៉េចអីបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ teacher បានហើយ teacher ក៏អាចធ្វើវីដេអូតាមសំណូមពររបស់បងប្អូនដែរបើសិន teacher មានពេលអញ្ចឹងបងប្អូនអាច comment below ណា my video comment នៅខាងក្រោមវីដេអូរបស់ teacher មកចា teacher នឹងព្យាយាមធ្វើវីដេអូតាមតម្រូវការសម្រាប់បងប្អូនថ្មីថ្មីដែលមិនទាន់បានជួយ Subscribe Channel Teacher ឬក៏បងប្អូនចាស់ចាស់ដែលមិនទាន់បាន Subscribe ហើយបងប្អូនពេញចិត្តបងប្អូនចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីពី Teacher បន្តទៀតកុំភ្លេចជួយចុច Like វីដេអូរបស់ Teacher ផងចាអរគុណច្រើន